ចំណុចទាំង7នេះអាចថាអតីតកីឡាករប្រដាល់បឺតសម្រាប់គឺជាកូនបង្កើតរបស់អធិរាជសំឡេងមាសស៊ិនស៊ីសមុទ្រមែនមានការស្រឡាំងកាំងស្ទើគ្រប់គ្នាក្រោយពីបានដឹងថាអតីតកីឡាករប្រដាល់បឺតសម្រាប់បានចេញមុខបញ្ជាក់ថាលោកគឺជាកូនប្រុសរបស់អធិរាជសំឡេងមាសលោកតាស៊ិនស៊ីសមុទ្រការលើកឡើងរបស់អតីតកីឡាករប្រដាល់រូបនេះបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ព្រោះមិនដែលដឹងថាអធិរាជសំឡេងមាសរូបនេះជាឪពុកបង្កើតរបស់រ
ហើយបើបិណ្ឌមែនហេតុអ្វីបានជាលោកលាក់លៀមជាច្រើនឆ្នាំហើយទៅតែប្រកាសលេចមុខនៅពេលនេះទៅវិញជុំវិញរឿងនេះដែរគណៈនៃប៊ីនយ៉ានបានលើកឡើងតាក់លៃក៏7ចំណុចដោយគិតថាបើសម្រេចអាចជាកូនបង្កើតរបស់អធិរាជសំឡេងមាសសិនស៊ីសមុទ្រមែនតាមរយៈទំព័រខាងលើបាននិយាយឲ្យដឹងថា ចម្ពោះខ្ញុំគិតថាកិលាករប្រដាល់បឺតសម្រេចអាចជាកូនបង្កើតរបស់លោកតាអធិរាជសំឡេងមាសសិនស៊ីសមុទ្រពេតមែនដោយយើងទៅតាមកតាឬតែលហីក៏7ចំណុចដោយខាងក្រុមនេះចំណុចទី1មុខស្រដៀងគ្នាទី2ឆ្នាំកើតបឺតសម្រេចកើតឆ្នាំ1979ឥឡូវគាត់អាយុ43ឆ្នាំគាត់កើតមុនខ្មែរក្រហមគ្រប់គ្រងមួយឆ្នាំ គឺឆ្នាំ1979គឺជាឆ្នាំដែលខ្មែរក្រហមគ្រប់គ្រងកាលនោះលោកតាស៊ិនស៊ីសមុទ្រកំពុងល្បីខ្លាំងក្នុងឆ្នាំ1976ដល់ឆ្នាំ1976នៅក្នុងសម័យសាធារណរដ្ឋរបបលន់នល់ហើយលោកតាស៊ិនស៊ីសមុទ្រស្លាប់ក្នុងឆ្នាំ1976នៅក្នុងរបបខ្មែរក្រហមទី3លោកតាស៊ិនស៊ីសមុទ្របាននិពន្ធបទមួយមានចំណងជើងថាបុប្ផាកំពង់ហាវដែលជាស្រុកកំណើតម្ដាយរបស់បឺតខាំ នៅខេត្តកំពង់ឆ្នាំងហើយម្ដាយគាត់គឺជានារីរបាំក្នុងព្រះរាជវាំងគឺរបាំព្រះរាជទ្រព្យនិងជាអ្នកគ្រូពេទ្យម្នាក់ដូចនិយាយនៅក្នុងបទចម្រៀងដែរទី4គាត់នឹងម្ដាយបានរួចជីវិតដោយសារបានភៀសខ្លួនទៅប្រទេសឡាវតាន់ពេលវេលាទី5មនុស្សវ័យនិងមុខមាត់ប៉ុណ្ណឹងដែរមិនចេះតែបើកកាយប្រវត្តិរបស់ខ្លួនទេបើមិនមានប្រវត្តិពិតរបស់ខ្លួនចំណុចទី6 សំឡេងពីរោះស្រដៀងគ្នាអាចស្ដាប់បើកសម្រាប់ច្រៀងពីរោះណាស់ទី7មានប្រវត្តិពិតរបស់លោកតាអធិរាជសំឡេងមាសសិនស៊ីសមុទ្រក៏ធ្លាប់មានភរិយាច្រើននិងនារីកំណាន់សង្សារជាច្រើនផងដែរបើទោះបីជាពេលនោះលោកតាបានរៀបការទៅហើយក្តីក៏នៅតែមានអ្នកស្រឡាញ់លោកច្រើននិងមានមន្តស្នេហ៍ផងដែរតាមលោកយាយខ្ញុំប្រាប់នារីកំណាន់គាត់មានស្ទើរតែគ្រប់កន្លែងដែលគាត់ទៅច្រៀងនេះជារឿងពិតដែលមិនអាចប្រកែកបាននៃប្រវត្តិស្នេហារបស់គាត់
chỉnh chăm quạt một xung phiết rư ai nẹ đã snật tí pí cử tại DNA con quạt muốn nâng cỏi ai miền prophet DNA chứ mùi khỉ khả ta dương na kỳ nẹ này khẳng lợi bàn bình chạy phong đại thái nì còn tài chia tu snap to khốn ở rộ bọc nhầm tì.